ាក្យទី1គឺពាក្យ train t r t r a train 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 យើងដឹងហើយ train do you know train train is a very long and thing that has a lot of wheels train in Khmer នៅក្នុងភាសាខ្មែរមានន័យថារថយន្តភ្លើងឬក៏រថភ្លើងរថភ្លើងអញ្ចឹង I ride in Khmer យកដឹងស្អីមើលយល់អត់ទេរថភ្លើងឬក៏រថយន្តភ្លើង train អ្នកនរគ្នាអាច note ទុកពាក្យថា train រថភ្លើងឬក៏រថយន្តភ្លើងពាក្យទី2គឺ tree អត់អានថា tree ទេមិនមែន tree ទេគឺ tree t r t r e tree tree យើងដឹងហើយដើមឈើដើមឈើបើសិនមានកន្លែងណាខ្ញុំអាចទៅសេភាសាខ្មែរខុសភាសាពេលខ្លះអាចខុសខ្វះដៃខ្វះជើងតិចតួចអញ្ចឹង tree yeah tree is គឺដើមឈើនៅក្នុងភាសាខ្មែររបស់យើងពាក្យទី3គឺ ship is bigger than a boat. Ship is something bigger than a boat that floats. Ship are what does it mean? Ship នៅក្នុងភាសាខ្មែរមានថានាវា ship ពាក្យមួយទៀតគឺ baby យើងអានវាឲ្យញាប់មក baby យើងណៃកូនង៉ែតកូនង៉ាកូនង៉ែត sorry អូកូនង៉ែតកូនទូចទូចហ្នឹងកុមារទូចទូចអាយុ3ខែ4ខែ5ខែអញ្ចឹងមកគួរ2ខួបហ្នឹង baby